បាទខ្ញុំបាទសូមគោរពនឹងជម្រាបសួរសម្ដេចឯកឧត្តមលោកជំទាវអស់លោកសិស្សនៃកញ្ញាជាទីគោរពនឹងជាទីមេត្រីសូមស្វាគមន៍មកកាន់កម្មវិធីបាយយ៉ាន់ថ្ងៃនេះដែលជាកម្មវិធីមួយតែងតែបានពិភាក្សាទៅលើប្រធានបទសំខាន់ៗដែលមានខ្លឹមសារតេតតឹងនឹងយុវជនជាក់ស្ដែងថ្ងៃនេះកម្មវិធីរបស់យើងក៏បានលើកយកនៅប្រធានបទមួយដែលស្ដីអំពីទស្សនៈរបស់យុវជនចំពោះដំណើរការបោះឆ្នោតនៅកម្ពុជាចង់ដឹងអំពីខ្លឹមសារក៏ដូចជាទស្សនៈរបស់យុវជនដែលបានចូលរួមក៏ដូចជាបានយល់ឃើញតាក់ទងទៅនឹងដំណើរការបោះឆ្នោតនៅកម្ពុជាយ៉ាងណានោះថ្ងៃនេះក៏មានការចូលរួមពីសំណាក់បងប្អូនរៀមចន្ទរាដែលជាប្រធានសមាគមនិស្សិតសិស្សខេត្តពោធិ៍សាត់ដែលបងប្អូនបានចំណាយពេលវេលាអញ្ជើញចូលរួមនៅក្នុងកម្មវិធីនេះដើម្បីជាការជជែកក៏ដូចជាការបង្ហាញនូវទស្សនៈរបស់យុវជនតាក់ទងទៅនឹងប្រធានបទដែលបានលើកឡើង ដូច្នេះសូមអញ្ជើញតាមដានទស្សនានៅកិច្ចសម្ភាសរវាងខ្ញុំបាទជាមួយនឹងបងប្អូនដែលជាប្រធានសមាគមសិស្សខេត្តពោធិ៍សាត់ដោយតទៅបាទសូមជម្រាបសួរបងប្អូនអរគុណចំពោះការចូលរួមរបស់បងប្អូននៅក្នុងកម្មវិធីបាយយ៉ាន់ថ្ងៃនេះបាទជាដំបូងសូមឲ្យបងប្អូនបង្ហាញពីការចាប់អារម្មណ៍ជាដំបូងតទៅនឹងកម្មវិធីដែលបងប្អូនបានចូលរួមនៅថ្ងៃនេះបាទសូមជម្រាបបាទសូមជម្រាបសួរដល់ទស្សនិកជនទាំងអស់ដែលកំពុងតាមដានទស្សនានៅ
ានមានឱកាសដើម្បីសម្ដែងបញ្ចេញមតិនិងទស្សនៈផ្ទាល់របស់យុវជនទៅលើការអភិវឌ្ឍក៏ដូចជាសកម្មភាពផ្សេងៗរបស់យុវជនរបស់យើងក្នុងសង្គមហើយជាក់ស្ដែងនៅក្នុងកម្មវិធីបាយ័នថ្ងៃនេះគឺតែងតែផ្ដល់ឱកាសឲ្យយុវជនរបស់យើងបានបញ្ចេញមតិជាផ្សេងនោះគឺតកតងទៅនឹងការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជារបស់យើងដែលទើបនឹងតែបញ្ចប់នៅពេលថ្មីថ្មីនេះបាទអរគុណបងប្អូនតារាអ្វីដែលបងប្អូនបានចាក់អារម្មណ៍នេះគឺជាទស្សនវិជ្ជាមួយដែលបងប្អូនបានចូលរួមក៏ដូចជាការបង្កឱកាសឲ្យយុវជនរបស់យើងបានចូលរួមជជែកក៏ដូចចូលរួមនៅក្នុងវេទិកាសម្រាប់ឲ្យបងប្អូនយុវជនរបស់យើងនឹងបានបង្ហាញនូវទស្សនៈផងដែរអរគុណតើតើនឹងការបោះឆ្នោតកន្លងទៅថ្មីថ្មីនេះនៅក្នុងនេះបងប្អូនជាយុវជនម្នាក់បងប្អូនបានបំពេញកាតព្វកិច្ចជាប្រជាពលរដ្ឋបានទៅបោះឆ្នោតនៅខេត្តណាដែរហើយបងប្អូនមើលឃើញអំពីទិដ្ឋភាពទូទៅនៅក្នុងទីតាំងបងប្អូនបានទៅចូលរួមបោះឆ្នោតយ៉ាងម៉េចដែរបាទសូមជញ្ជួយបាទតកតងទៅនឹងក្នុងនាមខ្ញុំជាយុវជនហើយក៏ជាពលរដ្ឋខ្មែរម្នាក់ខ្ញុំបានបំពេញកាតព្វកិច្ចរបស់ខ្ញុំនៅថ្ងៃទី28ខែកក្កដាឆ្នាំ2013កន្លងទៅនេះដោយខ្ញុំបានទៅបោះឆ្នោតនៅក្នុងស្រុកកំណើតរបស់ខ្ញុំផ្ទាល់តែម្ដងគឺខេត្តពោធិ៍សាត់ហើយនៅក្នុងទស្សនវិជ្ជាជាក់ស្ដែងដែលខ្ញុំបានសង្កេតឃើញនៅក្នុងដំណើរការនៃការបោះឆ្នោតនៅខេត្តពោធិ៍សាត់តាមការិយាល័យមួយចំនួនដែលពួកដែលខ្ញុំហើយនឹងក្រុមយុវជនបាទរបស់ពួកសមាគមរបស់យើងបានចុះត្រួតពិនិត្យមើលនោះគឺយើងបានឃើញអំពីដំណើរការទៅយ៉ាងរលូនបាទដោយសេរីភាពដោយតម្លាភាពនិងភាពត្រឹមត្រូវរបស់កោចបោះរបស់គណៈកម្មការរៀបចំការបោះឆ្នោតបាទដែលយើងឃើញថាប្រជាពលរដ្ឋទាំងអស់ពុំមានការភិតភ័យបាទយុវជនប្រជាពលរដ្ឋមានការសប្បាយរីករាយហើយគាត់សប្បាយរីករាយនិងគាត់មានទឹកចិត្តបាទគិតថាគាត់សប្បាយរីករាយហើយគាត់អាចនឹងជ្រើសរើសនៅមេដឹកនាំម្នាក់ដែលគាត់ស្រឡាញ់ហើយពេញចិត្តបាទអរគុណនេះគឺជាទស្សនវិជ្ជាមួយដែលបងប្អូនបានឃើញច្បាស់តកតងទៅនឹងដំណើរការបោះឆ្នោតក៏ដូចជាការចូលរួមរបស់បងប្អូនប្រជាពលរដ្ឋនៅខេត្តពោធិ៍សាត់ទន្ទឹមនឹងនេះយើងឃើញថាមានមតិជាតិក៏ដូចជាអន្តរជាតិអង្គការជាតិអន្តរជាតិជាច្រើនក៏បានចូលរួមសង្កេតការណ៍នៅក្នុងដំណើរការបោះឆ្នោតផងដែរអញ្ចឹងតកតងនឹងបញ្ហានេះបងប្អូនយល់ឃើញថាម៉េចដែរអំពីការចូលរួមរបស់បរទេសដែលបានចូលរួមនៅក្នុងដំណើរការបោះឆ្នោតនៅកម្ពុជាបាទតកតងទៅនឹងការចូលរួមពីសំណាក់អង្គការជាតិនិងអង្គការអន្តរជាតិជាផ្សេងនោះគឺបរទេសដែលបានចូលរួមក្នុងការសង្កេតការណ៍នៅទូទាំងប្រទេសកម្ពុជារបស់យើងហើយតំណាងគណៈបកនយោបាយមួយមួយក៏បានដាក់យុវជនរបស់ខ្លួននិងអ្នកសង្កេតការណ៍របស់ខ្លួនក្នុងការត្រួតពិនិត្យទៅលើដំណើរការនៃការបោះឆ្នោតនៅទូទាំងប្រទេសរបស់យើងផងដែរហើយខ្ញុំយល់ឃើញថានេះគឺជាប្រជាធិបតេយ្យមួយយ៉ាងពិតប្រាកដដែលជាក់ស្ដែងយើងឃើញអំពីតម្លាភាពមួយដែលគណៈបករបស់គាត់មួយមួយគាត់បានដាក់នៅអ្នកសង្កេតការផ្ទាល់របស់គាត់ដើម្បីត្រួតពិនិត្យហើយជាពិសេសទៅទៀតនោះគឺតកតងទៅនឹងការធ្វើសេចក្តីថ្លែងការណ៍ពីសំណាក់បណ្ដាប្រទេសមួយចំនួនដូចជាដែលបានចូលរួមក្នុងការសង្កេតការដូចជាសហរដ្ឋអាមេរិកដូចជា Never Salon ដូចជាប្រទេសជប៉ុនប្រទេស
chân chỉ đám đại quạt bàn thua sự đại thành ca còn tro nâng xa xa nơi ca đồng nào ca nơi ca bỏ chân nọt đại miên phiếp sẽ rây dự tế thôn nâng trầm trầu đại đại cam bộ chí bộ dân bàn ăn đồ vọt còn lòng tên này bạn ốc quân chấm phu ca chả lòng ôn nâng chân nói đi xong bây giờ khi ông có miên ca chào lòng đại phụ ôn đấy thì vô dân khuyên tham miên ca chô rôn bì ổn trạng chiết thì anh đã sẵn kết ca có đôi chí miên ca ổng sao tơ bì thân ổn trạng chiết có đôi chí ổng ca chiết có đôi chí bộ tích đầu tây chí chân thiết đại các bạn đang cầm phung ổng sao tơ chấm phu đồng lá ca bạch năng đại cao bạch chi còn tại tần tâm nâng ca ổng sao tơ có đôi chí ca tập tu score và ổn trạng chiết miên vô côn môi chùm đun bàn miên cầm đất áo với chùm miên tần nâng cả bao nhiêu năm thời vinh ta ở phố ôn vô khơi thì mới đá chấm phu cầm đất mua chấm nôn tốt để mình cầm đất áo với chấm miên từ lời cả bao nhiêu năm nâng bạc thông báo con chấm phu sầm nôn đi hay chấm cất tha sầm nôn đi cứ chia sầm nôn môi đại miên phiệp rồi sạp bấm phớt nó khôn ông chấm nào bị chia bọt bao dương chìm xe nó cứ khôn ông chấm nào dụ bị chôn bà hay khôn ông niêm khôn ông chỉ dụ bị chôn mình nè đại chỉ chôn chết khăm ai hay ban đồng pin cả ta bậc cách khôn ông ca châu rùm bao nhiêu năm nơi khôn ông bờ tây cam bị chia bao dương đi làm bài chơi đất nom nè đặc nom mùi đặc trầm trâu làm bài đặc nom để việt cam buổi chiều bao dương chụp tờ cả vì bọn nút cứ dương khơi thà tu sơn nã đại lược lang thà cả bọn nào ní bồng miên phiệp sạch chợ đất hay mình miên phiệp rọ cái đây mà chấm nuôn nhưng kết thà bờ sân chỉ dương kết thà dương chia buổi chiều bờ đất mai dương trăng khơi sọc san tây phiệp nước nông bờ tây bao dương dương trăng khơi cả vì bọn mùi bật bật cọt hãy cho lòng tâm vào dạng này cả những bọn nào những bạn đã nâng nhẹ sẵn kết cả bọn dương to là tâm kẻ lại mùi mùi hai nút ta hãy đối với bạn chỉ dương mình tự tù sổ nơi là tập hợp bọn nào thằng này bà chẳng khả năng niêm nhóm chỉ dụng với chân khả năng trong khơi nhẹ này vô bài thằng ơ bằng quy nơi lời tốc cho cha về phía xa khả nế thà ta dương cô ta thua mất đảm bày áp với vọt dụng với chân bọn dương áp với vọt bọn tích chết bọn dương bộ khi nhóm ắt trăng khơi nhẹ để vô bài chluk nia nhẹ để vô bài chluk nia đầm bay tài ẩm nai đầm bay tài ca pho và giỏi bọc cô khlu nai được bạc bọc khlu nai mùi nữa thế cứ trăng ai nhẹ để vô bài chẳng ơ đại tây ban kỵ bọc nào hỏi thua chia tầm nang rồi bọc khlu nai nữa bấm pin cái tab bấm pin cái tab cây rồi bọc khlu hay về phía xa rốt làm nó sai đòi sẵn tệ vị thì hay cùng chia diêm nhu nhung dụ với chân, cơm dụ với chân hay nâng và chia bỏ rốt bỏ dương ai liếp bỏ khả nế ai chú lúc nế đại nôn bài miên thân xa nâng nâng bà tế cam bà chia bỏ dương ní còn là chia tốt nạ rồi bỏ nâng nếm khả nhóm chia bà chia bỏ rốt khả nâng nếm khả nhóm chia dụ với chân mà nâng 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 bà tế bỏ dương bạn ốc quân ôn ra bông phân chí miên ca chạp bà rõm nâng nâng ở vây đại chi ca lực lãng chi tiết nạ bọc ôn rồi có đòi sụp hẹn mình đi cháy và có đòi ca vô khơi như là bọc ôn cho dụ của chân khi mà sẵn cầm thắc làm xa rồi bọc đà ra đại bàn lực lãng ní cứ chi ca vô khơi rồi bọc dụ của chân cầm với chi mời rụp bạn ở vây đại phô ôn lực lãng nâng bị xô bằng chạy ở khuyên tha chỉ cả dù khuyên từ lưu ta tập hiệp sinh cung chạy đánh từ lưu cả phỉ vô từ lưu sắp thành đẹp hiệp ở trong xông dù về tình cảm đi xuống ôm bằng tạch để xa phôn của chiếc bà nhà chuyên mình nhé để phôn mang từ sắc xa này kèm bởi tế mình nhé bà chẳng phôn ai phép thiệp tích ba này được viên cái hai tha ca kịch nâng ế đại dạng bắt đầu bảo chụp của chuyên nơi khăn bởi tế chuyên lươn mà chẳng đúng chúng ta cái kết chẳng mấy tầm bay ao cả kết bọc kín nước miên phìp chuyên lươn mà nơi không có thể đầu tay để phổ mang tài liệu nữa chẳng chỉ phát cầm đất bao nhiêu của chúng nơi không có thể bọc kín bạn bẹp phong ở vậy được nhóm ban tập sắc ta nơi cả bờ tây cứ bờ tây Israel hay nhóm ban thua tầm nào từ châu rum trong cách bờ chung dụ bờ chung chỉ ra nơi bản đảo bờ tây đại áp bị vọt đôi chia cho pon đôi chia bờ tây Singapore chia đám ở trong khơi những pi ế giá bật này dụ với chân rập bò chân chuyện này mùi cứ cái miền ca kết cú đó pho bây giờ rùm cứ pho bây giờ thành công bò dương bà hay trong khơi tha bò dương có lệnh mơ nó không dụ với chân này tay cam với chi bò dương những khơi hai son tập hiệp của dương miền đá dương từ châu rùm bò chân nó đòi mình miền ca phật phây mình miền ca cùng đi cùng hai bà hay ở vậy mà giang tiện nó cứ dụ với chân bò dương ban tổ tua nơi sở lấy phiếp khăn ông cao bằng chân mà tệ tàng khăn ông bằng đàn phần công Facebook có đôi chìa tam tiết liên xa thì là nạ cứ dụ bởi chân
group គណៈបកនយោបាយទាំងអស់បានបញ្ចេញនៅទស្សនៈរបស់ខ្លួនក្នុងការដែលគាត់ពេញចិត្តនៅបកនយោបាយរបស់គាត់បាទហើយនិន្នាការនយោបាយនេះសង្ឃឹមថាបងប្អូនជាយុវជនយើងជាយុវជនដូចគ្នាហើយយើងគួរតែគិតថាបើសិនជាយើងក្រឡេកមើលទៅបណ្ដាប្រទេសផ្សេងៗយុវជនរបស់គេគឺគេគិតណាអំពីបញ្ហាផលប្រយោជន៍របស់ប្រទេសជាតិរបស់គេហើយម្យ៉ាងវិញទៀតនោះ ខ្ញុំឃើញថាការបោះឆ្នោតក៏ចប់ហើយដែរលទ្ធផលក៏ចេញដែរហើយអ្វីដែលយើងចង់ឃើញនោះគឺយើងចង់ឃើញអ្នកនយោបាយអង្គុយហើយទៅចែកគ្នាយកបញ្ហាជាតិជាធំហើយខ្ញុំក៏បានចាប់អារម្មណ៍ទៅលើគណៈបកមួយដែលបានគាត់លើកគាត់តែងតែលើកឡើងជាពិសេសនោះគឺយុវជនរបស់គាត់គាត់ថាមិនដែរយកខ្មែរណាធ្វើជាសត្រូវទេអញ្ចឹងសង្ឃឹមថាគណៈបកឬក៏មេដឹកនាំអ្នកនយោបាយរបស់គណៈបកនោះយុវជនទាំងនោះ នឹងគិតអំពីបញ្ហាជាតិជាធំហើយយកបញ្ហាជាតិមកដោះស្រាយទាំងអស់គ្នាហើយបើសិនជាគណៈបករបស់យើងបើសិនជារដ្ឋាភិបាលជាពិសេសគឺប្រទេសរបស់យើងជាប់កាំងបញ្ហានយោបាយសួរថាតើឥឡូវតែនាំគ្នារវល់រឿងបញ្ហាចង់ធ្វើនយោបាយរដ្ឋមន្ត្រីបាទរឿងបកខ្ញុំឈ្នះបកអ្នកឯងចាញ់លទ្ធផលបោះឆ្នោត ត្រឹមត្រូវមិនយុត្តិធម៌ចុះតើក្នុងរយៈពេលប្រមាណឆ្នាំទៀតដែលយើងនឹងឈានរកទៅដល់ឆ្នាំ 2015 ដែលជាឆ្នាំដែលយើងធ្វើស្មារតនកម្មអាស៊ានទាំង 10 ប្រទេសតើយុវជនរបស់យើងអាចប្រកួតប្រជែងជាមួយនឹងយុវជនដទៃទៀតផ្សេងបានយ៉ាងដូចម្តេចនេះគឺជាអ្វីដែលយុវជនរបស់យើងគួរតែគិតនិងពិចារណាទាំងអស់គ្នាដើម្បីផលប្រយោជន៍សង្គមរបស់យើងទៅថ្ងៃខាងមុខទៀត បាទអរគុណណាស់បងតារាអ្វីដែលបងប្អូនបានលើកឡើងជាទស្សនៈរបស់បងប្អូនជាយុវជននេះខ្ញុំពិតជាមានមោទនភាពណាស់នៅអ្វីដែលបងប្អូនបានលើកឡើងផ្សារភ្ជាប់ជាមួយនឹងគំនិតជឿនលឿនមួយចំនួននៅក្នុងបណ្ដាប្រទេសដែលបងប្អូនបានទៅចូលរួមសិក្សានៅក្រៅប្រទេសហើយយើងឃើញថាគំនិតរបស់យុវជននៅក្រៅប្រទេសគេមានគំនិតមួយដើម្បីគេគិតអំពីបញ្ហាប្រទេសជាធំអញ្ចឹងបងប្អូនក៏ ជាយុវជនខ្មែរម្នាក់ដែលជាបញ្ញវន្តម្នាក់ដែលបានចូលរួមរៀនសូត្រក៏ដូចជាបានទទួលបាននៅបទពិសោធន៍នៅក្រៅប្រទេសនោះក៏ប្អូនចង់ឲ្យឃើញយុវជនរបស់យើងនឹងគឺថាមានគុណភាពមានសមត្ថភាពណាមានអរិយាប័ត្រមួយប្រកបដោយការស្រឡាញ់គ្នាបាទការគោរពគ្នាដោយសេចក្តីថ្លៃថ្នូរដើម្បីឲ្យយើងនឹងទៅជាប្រជាជាតិមួយមានកិត្តិយសបាទ មានការទទួលស្គាល់ទាំងក្នុងតំបន់និងអន្តរជាតិហើយយើងឃើញថានៅក្នុងតំបន់អាស៊ានបាទគេក៏ស្គាល់យើងច្បាស់ដែរយើងក៏មានសិទ្ធិបាទយើងក៏ជាសមាជិកពេញសិទ្ធិបាទស្មើមុខស្មើមាត់នឹងគេដែរអញ្ចឹងយុវជនរបស់យើងក៏មានឱកាសច្រើនដូចគេដែរនៅក្នុងការចូលរួមប្រកួតប្រជែងនៅវេទិកាអន្តរជាតិក៏ដូចជាឱកាសផ្សេងៗនៅក្នុងតំបន់អញ្ចឹងអ្វីដែលបងប្អូនបានលើកឡើងនេះអ្វីដែលបងប្អូនតារាបានលើកឡើងនេះខ្ញុំគិតថាក៏ជា ចំណែកមួយក៏ជាទស្សនៈមួយដើម្បីជួយលើកទឹកចិត្តនិងជំរុញទឹកចិត្តឲ្យយុវជនរបស់យើងកាន់តែមានសកម្មភាពខ្លាំងក្លាបន្ថែមទៀតនៅក្នុងការចូលរួមអភិវឌ្ឍសមត្ថភាពចូលរួមបង្កើនគុណភាពផ្ទាល់ខ្លួនក៏ដូចជាចូលរួមនៅក្នុងការប្រកួតប្រជែងនៅក្នុងតំបន់អញ្ចឹងទេសូមឲ្យយុវជនទាំងអស់សូមលោកមេត្តាគិតនិងចូលរួមនិងយកឱកាសនេះដើម្បីធ្វើយ៉ាងណា ទទួលបាននៅចំណេះដឹងថ្មីៗទទួលបាននៅបទពិសោធន៍ទទួលបាននៅជំនាញវិជ្ជាជីវៈដើម្បីយើងត្រៀមខ្លួនរួចជាស្រេចនៅក្នុងការប្រកួតប្រជែងនៅក្នុងឆ្នាំ 2015 បាទអរគុណបងតារាបងមានការចាប់អារម្មណ៍ហើយយើងគិតថាយើងចង់ជជែកគ្នាបានច្រើនប៉ុន្តែដោយសារតែពេលវេលារបស់យើងនៅក្នុងកម្មវិធីបយ័នថ្ងៃនេះមានពេលកំណត់បាទបងគិតថាបងប្អូននៅក្នុងនាមបងជាតំណាងនិស្សិតសិស្សនៅក្នុងខេត្តពោធិ៍សាត់មួយរូប តាប្អូនមានអ្វីដែលជាសំណូមពរជាការចង់បានដែលចង់ឲ្យឃើញខេត្តពោធិ៍សាត់និយាយដែលឡែកគឺខេត្តពោធិ៍សាត់ពោធិ៍ជាខេត្តស្រុកណៃរបស់ប្អូនមែនទេចង់ឃើញខេត្តពោធិ៍សាត់ក៏ដូចជាយុវជនទាំងមូលនៅក្នុងប្រទេសហ្នឹងចាំមិនដែរនៅក្នុងបរិបទថ្មីថ្មីនេះបាទសូមជ័យបាទតាំងនេះមកខ្ញុំជាប្រធានសមាគមមតិតសិស្សខេត្តពោធិ៍សាត់ហើយ ជាពិសេសនោះគឺជាប្រជាពលរដ្ឋម្នាក់ដែរនៅក្នុងខេត្តពោធិ៍សាត់ហើយក៏និយាយដល់ឡាយហើយនិយាយជារួមគឺខ្ញុំជាជនជាតិខ្មែរម្នាក់ដែរខ្ញុំសង្ឃឹមថាយុវជនរបស់យើងក៏នឹងគិតពីប្រយោជន៍ជាតិរបស់យើងខ្លាំងមែនទែនព្រោះយើងគិតថាម្នាក់ៗគឺនាំគ្នាចែកតវ៉ាគ្នាពិភាក្សាគ្នាដេញដោលគ្នា
ធ្វើម៉េចដើម្បីតែប្រយោជន៍ជាតិក៏ប៉ុន្តែអ្វីដែលខ្ញុំបានលើកឡើងពីខាងលើហ្នឹងដែលខ្ញុំបានបញ្ជាក់ឲ្យថាយើងបានបោះឆ្នោតបំពេញកាតព្វកិច្ចយើងក្នុងនាមជាបរតខ្មែររួចទៅហើយហើយលទ្ធផលបោះឆ្នោតគឺវាចេញមកគឺបែបហ្នឹងបាទហើយតើយើងគួរតែយកពេលដែលយើងសិក្សាយកពេលដែលយើងធ្វើការយកមកទៅចែកដេញដោលឬក៏លៀបពណ៌ឲ្យគ្នាឬក៏យ៉ាងណាទៀតនេះគ្រាន់តែជាអ្វីសំណួរដែលយើងសួរខ្លួនឯងតើយើងចង់បានប្រទេសរបស់យើងមានការអភិវឌ្ឍឬទេហើយសំណុំពរខ្ញុំជាចុងក្រោយនេះក្នុងនាមខ្ញុំជាយុវជនខ្ញុំសំណុំពរឲ្យយុវជនរបស់យើងទូទាំងប្រទេសកម្ពុជាទាំងអស់សូមគោរពសិទ្ធិគ្នាទៅវិញទៅមកប្រើសិទ្ធិក្នុងការបញ្ចេញមតិរបស់ខ្លួនដោយពាក្យដែលមានឲ្យជារស់បាទប្រើពាក្យដែលគួរសមយើងដឹងហើយថាការបញ្ចេញមតិគឺវាជាទស្សនៈផ្ទាល់របស់យើងម្នាក់ម្នាក់ក៏ប៉ុន្តែសូមកុំឲ្យមានការប៉ះពាល់ជាពិសេសនោះកុំឲ្យប៉ះពាល់ដល់អ្នកដទៃនិងជាពិសេសទៀតជាងទៅទៀតនោះគឺប៉ះពាល់ទៅដល់ផលប្រយោជន៍ជាតិរបស់យើងជាធំហើយមួយវិញទៀតក៏សូមសំណូមពរឲ្យអ្នកនយោបាយមួយចំនួនដែលកំពុងតែដើរញុះញង់ប្រជាពលរដ្ឋញុះញង់យុវជនឲ្យធ្វើបាតកម្មបាទឲ្យចូលរួមនៅក្នុងអង្គើមួយដែលអ្នកនយោបាយកំពុងតែបំរើផលប្រយោជន៍ខ្លួនឯងបើសិនជាអ្នកទាំងអស់គ្នាជាអ្នកនយោបាយដែលគិតគូរទៅដល់ប្រយោជន៍ជាតិជារួមយើងអង្គុយជាមួយតុកជាមួយរួមជាមួយគ្នាហើយយើងចរចាជាមួយគ្នាទៅថាតើយើងគួរតែដោះស្រាយបញ្ហាជាតិរបស់យើងវិបត្តិជាតិរបស់យើងនឹងយ៉ាងម៉េចបាទគ្រាន់តែជាលទ្ធផលបោះឆ្នោតតើយើងគិតថានេះគឺជាបញ្ហាមួយដែលយើងមិនអាចជជែកគ្នាឬមួយចោលយ៉ាងណាបាទហើយបើសិនខ្ញុំក៏សូមចូលរួមសម្ដែងការអស់សង្ឃឹមមួយដែរបើសិនជាអ្នកនយោបាយទាំងអស់មិនពិភាក្សាគ្នាមិនជជែកវែងញែកជាមួយគ្នាក្នុងនាមខ្មែរគ្នាឯងបាទហើយមួយវិញទៀតមិនចាំបាច់ទាមទារឲ្យបរទេសឬមួយក៏បណ្ដាប្រទេសមួយចំនួនមកចូលរួមទេព្រោះយើងឃើញហើយថាសក្តីថ្លែងការណ៍មួយចំនួនរបស់បណ្ដាប្រទេសអន្តរជាតិមួយចំនួនគាត់បានថ្លែងការណ៍គ្រប់គ្រងនៅការបោះឆ្នោតយ៉ាងរលូនហើយអញ្ចឹងខ្ញុំសូមឲ្យសំណូមពរឲ្យអ្នកនយោបាយនិងយុវជនទាំងអស់គ្រប់គណៈបកនិន្នាការនយោបាយចូលរួមជាមួយនឹងទាំងអស់គ្នាក្នុងនាមខ្មែរជាខ្មែរដើម្បីដោះស្រាយនៅបញ្ហារួមទាំងអស់គ្នាហើយនេះគ្រាន់តែជាមតិផ្ដាំផ្ញើហើយខ្ញុំសង្ឃឹមថាបើសិនជាយើងចង់ខ្លាយទៅជាយុវជនមួយដែលខ្លាយទៅជាតំពាំងស្នងឫស្សីយើងទាំងអស់គ្នាគួរតែខិតខំប្រឹងប្រែងហើយបន្តនៅអំពើល្អរបស់យើងជាពិសេសគឺការខិតខំប្រឹងប្រែងរៀនសូត្របំពេញនៅកាតព្វកិច្ចរបស់យើងក្នុងនាមជាពលរដ្ឋខ្មែរម្នាក់ដែរដើម្បីចូលរួមប្រកួតប្រជែងនៅក្នុងទីផ្សារអាស៊ាននៅឆ្នាំ2015នេះគ្រាន់តែជាទស្សនៈរបស់យុវជនម្នាក់តែប៉ុណ្ណោះបាទហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់អំពីបញ្ហាផលប្រយោជន៍ប្រទេសជាតិរបស់យើងទាំងអស់គ្នាបាទអរគុណបងប្អូនតារាបងពិតជាមានការចាប់អារម្មណ៍ដែលចំពោះអ្វីដែលជាទស្សនៈរបស់បងប្អូនជាសំណូមពររបស់បងប្អូនចំពោះយុវជនយើងហើយគឺបានសង្ឃឹមថាខ្លឹមសារទាំងអស់នេះបានឆ្លុះបញ្ចាំងថាយុវជនយើងសប្តាហ៍ក៏មានការរីកចម្រើនបាទគឺបានសិក្សាច្រើនបាទទាំងក្នុងនិងក្រៅប្រទេសទាំងអស់នេះក៏ជាការបង្កឱកាសឲ្យយុវជនយើងបានបង្កើននូវសមត្ថភាពបង្កើននូវគុណភាពផ្ទាល់ខ្លួនតាមរយៈសុខសន្តិភាពតាមរយៈការសិក្សាទាំងក្នុងនិងក្រៅប្រទេសទាំងការសិក្សាជំនាញវិជ្ជាជីវៈដូច្នេះសម្ដីក៏ដូចជាទស្សនៈបងប្អូនតារាដែលជាតំណាងនិស្សិតសិស្សនៅខាងខេត្តពោធិ៍សាត់ប៉ុណ្នេះខ្ញុំបាទក៏សង្ឃឹមថាអស់លោកអ្នកបានជាយល់អំពីខ្លឹមសារក៏ដូចជាគេហៅថាសម្ដីមួយប្រកបទៅដោយការសិក្សាអប់រំផងដែរបាទអញ្ចឹងខ្ញុំសូមឲ្យយុវជនរបស់យើងខ្លាចទៅជាយុវជនគំរូខ្លាចទៅជាយុវជនដែលជាកម្លាំងជំរុញបាទការអភិវឌ្ឍប្រទេសឲ្យកាន់តែលឿនលយទៅមុខបាទដូច្នេះយើងទាមទារនៅសមត្ថភាពយើងទាមទារនៅជំនាញវិជ្ជាជីវៈយើងទាមទារនៅការចូលរួមប្រកបទៅដោយឆន្ទៈនិងគេហៅថាកម្លាំងជំរុញរបស់យុវជនហើយមួយទៀតមុននឹងបញ្ចប់មានយើងទាំងអស់គ្នាទាំងយុវជនទាំងតារាទាំងបងទាំងគ្រូសាទាំងអស់គ្នាក៏យល់ឃើញថាអ្វីដែលយើងបានមានរាល់ថ្ងៃនេះដែលយើងមានឱកាសជជែកគ្នាយុវជនដទៃមានឱកាសបញ្ចេញយោបល់អ្នកយុវជនដទៃបានទទួលនៅលទ្ធិប្រជាធិបតេយ្យទាំងអស់ហ្នឹង
บ้านคือจำนวนมุ้ยได้ยืมตัวสกอลคือบ้านได้ซาสกสันติคีปิงดิงในขนมปังกัมพูชีได้ยืมบ้านสกสันติคีตั้งหายได้ยืมมีโอกาสทั่วไปครบยังในปีปัจจุบันนี้มันจังไงบ้านนี้คือชีสัจพิบมุ้ยยืมตัวสกอลต่างออกนิทาเอาไว้ได้บ้านการมีในขนมปังกัมพูชีรวมทั้งรัฐบาลจีนทั้งประเทศในกัมพูชีก็ได้ซาใต้สกสันติคีของได้บาดในชั้นยืนต้องออกนี้จะอยู่กับจุนยืนกู้ใต้คัดคอมไทยและซาวีออกบานกุดมุดนั่งโชว์รูมอภิวัตประเทศจีนยืนต้องออกนี้ดำใบอภิวัตก็ดำใบต้องออกนี้บาดออกคนพงศ์ดาราได้สร้างแต่เป็นเรียบบ่อยยืนบานมาเราที่มีจับมาส่งทางเราคนอย่างเชื่อใจและจมพัวกาจะนายเป็นเรียบบ่อยโอนในขนมการโชว์รูมในขนมการปฏิบัติย้อนแค่นี้ให้ชีจจงกล่าวส่งจุนพบโอนกับโดยจีมารูมการเงียกับโดยจีสักการะสนิทสัตว์ในคางคายโพซาบตะตุบานจุบเชยในขนมจีบสมอกุลพงศ์บ้านอกุลพงศ์บ้านสำนักไอกระดอมโดยจุติอหลุสไรเนื้อกัญญาเฉติกรุปนังเฉติมาตรีกัจจพิศาระเวียงขยบบ้านจมูกนังโอนดาราได้จีบเทียนสมาคมอัตตะสักคายโพซาบบ้านมรดกที่เป็นจับจิตไม่มรดกที่เข้ามาสิ่งคำท้าคลำซาได้ยิงชมบันเฉยๆนี้คือจิตเตสนาบาจิบุญให้ประกอบตะดอยการศึกษามวยได้ชลบัญชังอัมพีพิซซ่ามวยประกอบตระไดคุณทัวประกอบตระไดการศึกษาระบบอยู่บุญชนยืนบัตรดิฉันยืนสังคมท่าส้มเอาวัปทัวในการศึกษาวัปทัวในการสลายคณีในการเคารพคณีบัตรคือการเป็นประเทศระบบยืนดำไปยืนโชว์รูมลดดำการกระชั้นอภิพิจิตยืนโชว์รูมลดดำการในวัปทัวขมายยืนดำไปบางไฮจุนอมปีเอาไว้ใต้ใต้ชีกาสนาหาการอภิวัตชีดมวยนำไปโชว์รูมไปกู้ไปเจงจมูกนักปฏิแต่งครองดับบอลนักอันตรายจีดบ้านนักสังคมทางเวทีการนี้นักบ้านที่จีการเลือกติดเช็ดก็โดยจีการจมรุ่งติดเช็ดก็โดยจีกำรู้วยระบายอยู่ประจุนผ่องได้บ้านกู้ซอกได้ได้ซาแต่เป็นเรื่องบางอย่างบางมาตีเป็นจบมุ่งนำมาจบจะมาส่งแถลงนกุลอย่างเฉลี่ยเฉลี่ยยิ่งผูกการตามดานเทศนาระบายลูกเนี่ยจีจงคราวยิ่งชมส่งกรุบจุดปนลูกเนี่ยจุตายนักสักได้ซอกสักได้จมร้านนักตุตุบาลสเปมังโกนในครองชีวิตเนี่ยปีนี้ยิงชมต่างออกนี้หนึ่งกรมครั้งนี้รวมแตงโอนิสัตได้จีดำนางสันนิสัตในขนมสมาคมสันนิสัตขัดปุ๊บสัตส้มออกคนหนึ่งส้มจุบเรียบ